ខ្មែរកម្ពុជាក្រោមខ្លាយខ្លាអប់ដំដឹកនាំជាតិសាំឲ្យមានស្មារតីចេះរើបំរើក្រោកឡើងប្រើប្រាស់អនុវត្តសត្វខ្លៃសពពន់ខ្លោមមើលគុំពេលវេលាខ្លាចក្រាញ់ប្រជាត្រូវជួបទុំភ័យមិនថាពេលយប់មិនមួយពេលថ្ងៃខំប្រឹងលោលៃរំបីតាមដងសពពន់ខំប្រឹងទៀនប្រជាស្ដាប់សំលេងឈឺចាប់ប្រាប់ពីទូរដ្ឋានដែលត្រូវបរោះទេសចូលមករំខានរំលោភបំពានលើសឹកងើចាស់នាំយកទៅលៀតក៏ដាំងខ្លៃកាប្រាប់អន្តរជាតិនៅក្នុងលោកកាឲ្យជួយតមកកាពីជាតិយើងប្រជាត្រូវជួបទុំភ័យមិនថាពេលយប់មួយមួយពេលថ្ងៃខំប្រឹងលលៃរំបីតាមដងសពពន់ខំប្រឹងទៀងត្រូវជាស្ដាប់សំលេងឈឺចាប់ប្រាប់ពីទូរដ្ឋានដែលត្រូវបរោះទេសចូលមករំខានរំលោភបំពានលើសឹកងើចាស់កាសពពន់ដងយកទៅលៀបប្រដាំងខ្លែងកាប្រាប់តោះរះជាតិនៅក្នុងលោកកាឲ្យជួយតរមកកាពីជាតិយើង